បាទជម្រាបសួរពុកម៉ែបងប្អូនប្រជាពលរដ្ឋខ្មែរយើងទាំងអស់បាទថ្ងៃនេះពួកយើងខ្ញុំមកពីទីក្រុង Houston បាទរដ្ឋ Texas សហរដ្ឋអាមេរិកបាទថ្ងៃនេះសូមធ្វើវីដេអូឃ្លីបមួយដើម្បីបាទធ្វើការអំពាវនាវដល់បងប្អូនខ្មែរយើងទាំងអស់នៅក្នុងប្រទេសកម្ពុជាយើងដែលមានសិទ្ធិគ្រប់គ្រាន់នៅក្នុងការចូលរួមរបស់ឆ្នោតនាថ្ងៃទី29ខែកក្កដាឆ្នាំ2018ខាងមុខនេះបាទសូមមេត្តាកុំភ្លេចទៅចូលរួមបោះឆ្នោតឲ្យបានគ្រប់គ្រប់គ្នាបាទដោយសារប្រទេសយើងគឺជាប្រទេសដែលប្រកាន់ខ្ជាប់នៅលទ្ធិប្រជាធិបតេយ្យដែលមាន5ឆ្នាំតែម្ដងគត់ដែលតម្រូវឲ្យបងប្អូនប្រជាពលរដ្ឋខ្មែរយើងបាទចូលរួមបោះឆ្នោតជ្រើសរើសថ្នាក់ដឹកនាំដែលលោកអ្នកដែលគិតថាស្រឡាញ់ពេញចិត្តដែលដឹកនាំប្រទេសប្រកបទៅដោយសុខសន្តិភាពបាទមានការចម្រើនប្រកបដូច្នេះសូមកុំភ្លេចបាទអ្វីដែលសំខាន់នៅក្នុងជោគវាសនារបស់ប្រទេសជាតិរបស់បងប្អូននោះគឺនៅក្នុងចង្អុលដៃរបស់លោកអ្នកសូមកុំភ្លេចឲ្យសោះថ្ងៃទី29ខែកក្កដាឆ្នាំ2018ខាងមុខនេះបាទសូមចូលរួមបោះឆ្នោតកុំបីអខានឡើយបាទហើយបាទបងប្អូនទាំងអស់គ្នាមានយោបល់បន្ថែមបាទសូមលោកបុរាបាទហើយខ្ញុំក៏សូមសរុបពើបញ្ជាក់ម្ដងទៀតចំពោះដល់លោកយាយតាលោកពូអ្នកមីងបងប្អូនពុកម៉ែទាំងអស់មេត្តាអញ្ជើញចូលរួមបោះឆ្នោតទាំងអស់គ្នាកុំបីខកខានឡើយនៅថ្ងៃទី29ខែកក្កដាខាងមុខនេះបាទសូមអរគុណបាទសូមអរគុណច្រើន